តចាំដល់បាន2សមុទ្រចាំដល់បានត្រៃ2ពីសមុទ្រចាស់ដៃនេះហ่ะដល់បាន2ចាស់ដៃគឺសบายចិត្តទេចេះជាងយឹមទៀតសวัสดีសวัสดีសวัสดีគឺជាផ្ទះណាលុះខ្មៅឡើយណាណាគាត់ទៅមកតាមឡានទៅ